កម្មកត្រដោហស៊ូប្រឹងធ្វើការអត់នឿយយ៉ាងណាអក៏មិនតូចដែរព្រោះតែគ្មានក្រទើបចង់កែប្រែខ្លះឆ្លងដែនស្រុកគេសង្ឃឹមអាចប្រែជីវភាពគ្រួសារអប់ប្រឹងថែមមកតង់ទៀមរស់យប់ជ្រៅគ្រងរងាក្តៅក៏មិនគ្រុញរីខ្លះត្រូវគេនៅស្ដីជេក៏មិនតបដែរស៊ូទ្រាំខំងត់ឈរសមប្រកទឹកភ្នែកលូអោជីវិតកម្មកងចាំអើយអើថ្ងៃណឡើយបានស្បើយទុកប្រកមិនព្រះមនុស្សនេះអង្គព្រឹងធ្វើការបដយកកំរៃថ្ងៃខ្លាំងទន់ខ្សោយអស់កំឡាំងល្វើយដាច់ឡាយទុំអស់ជើងដៃដេកទួលអាត្មាកំកត្រូវខំពូពៀទូក្តៅរងាស្វាស្វែងគ្រប់គ្នាដើម្បីគ្រួសារកម្មកងចាំអើយដល់ថ្ងៃណឡើយបានស្បើយទុកខារោតាំងពីព្រឹកលុព្រះមនុស្សនេះអង្គព្រឹងធ្វើការបដូរយកកំរៃទន់ខ្សោយអស់កំឡាំងល្វើយដាច់ឡាយទន់អស់ជើងដៃទៅទូលអាត្មាជីវិតកំកត្រូវខំពូពៀទូក្តៅរងាស្វាស្វែងគ្រប់គ្នាដើម្បីគ្រួសារគ្រប់គ្នាហៀដើម្បីគ្រួសារស
្វាស្វែងគ្រប់គ្នាតើបីគ្រួសារ